បងប្អូនជំនួមភាសាតើអ្វីទៅហៅថាបំណុលរដ្ឋវ៉ាន់កបងហេងសណងនៅពេលដែលនិយាយអំពីរដ្ឋជំពាក់បំណុលបរទេសវ៉ាន់កសូមបងប្អូនមើលកន្លឹះ5យ៉ាងនេះបើកាលណាបងប្អូនត្រូវពិចារណារកហេតុនិងផលដោយសុចិពលិហើយគិតពិចារណាទាំងអស់គ្នាស្រាយយ៉ាងម៉េចរដ្ឋដែលជំពាក់បំណុលបរទេសវ៉ាន់កចំណុចធំជាងគេទី1គឺអំពើពុករលួយកើតឡើងពេញប្រទេសបើកាលណាអំពើពុករលួយកើតឡើងពេញប្រទេសបំណុលដែលយើងខ្ចីគេលុយដែលរដ្ឋខ្ចីគេប្រកាសជាអត់យកមកចាយដើម្បីប្រយោជន៍ជាតិជាធំទេឃើញរូបភាពថាធំប៉ុន្តែរូបភាពទេបើខ្ចីបំណុលគេ2000លានយកមកចាយដើម្បីរដ្ឋអស់ច្រើនបំផុតពាក់កណ្ដាល 50% គឺ1000លានឬក៏ត្រឹម56ឬក៏ត្រឹម5ឬក៏600លានតែប៉ុណ្ណោះបងប្អូនអ្នកមីនារីពេលដែលហៅថារដ្ឋជំពាក់បំណុលគេវ៉ាន់កគឺបំណុលនោះគឺយកមកប្រព្រឹត្តអំពើពុករលួយសម័យលន់នល់ពេលដែលខ្ចីលុយអាមេរិកជាង200លានយកមកដើម្បីអភិវឌ្ឍជាតិនិងធ្វើសង្គ្រាមប្រឆាំងវៀតកុងកុងបំណុលនោះគឺត្រូវបានជាប់ចោទថាក្រុមមន្ត្រីមេដឹកនាំមួយចំនួននៅសម័យលន់នល់នោះគឺយកទៅប្រព្រឹត្តអំពើពុករលួយអញ្ចឹងហើយបានជាមានបាតកម្មមិនឈប់មិនឈរនៅចុងនៃការធ្លាក់ចុះនៃរបបសាធារណរដ្ឋលន់នល់បងវ៉ាត់ឈូបងសុផាតគេបំណុលវ៉ាន់កគឺជាបំណុលដែលយកមកហើយកើតអំពើពុករលួយតាយកបំណុលគេមកខ្ចីបំណុលខ្ចីបុលគេមកហើយកើតអំពើពុករលួយដូចយើងម្នាក់ឯងដើរខ្ចីលុយធនាគារថាយកមករោស៊ីប៉ុន្តែអត់រោស៊ីទេគឺយកមកចាយខ្ជាក់ខ្ជាយទិញឡានជីកហឺហាដើរផឹកស៊ីការ៉ាអូខេមកយក4-500ដុល្លារហើយដើរអួតប្រាប់គេថាខ្លួនឯងមាននេរការពាក់មានមាសពាក់អត់និយាយប្រាប់គេថាខ្លួនឯងជំពាក់លុយគេទេថាខ្លួនឯងរោស៊ីទេអាលុយខ្ចីគេនោះយករោស៊ីទៅអស់ហើយអានេះអញយកមកនោះគឺបានពីចំណេញពីការរោស៊ីទេនេះហើយហៅថាអំពើពុករលួយ2បំណុលវ៉ាន់កបានន័យថាយ៉ាងម៉េចបំណុលវ៉ាន់កបានយកមកអភិវឌ្ឍជាតិប៉ុន្តែប្រជាពលរដ្ឋបែរជាទឹកភ្នែកដោយសារលុយបំណុលពលរដ្ឋដុតចោលពីដីធ្លីផ្ទះសម្បែងព្រោះតែយកទៅអភិវឌ្ឍចំផ្ទះពលរដ្ឋចំដីស្រែចំការពលរដ្ឋធ្វើឲ្យពលរដ្ឋឈឺចាប់ធ្វើឲ្យពលរដ្ឋរត់ចោលពីភូមិស្រុកកំណើតអភិវឌ្ឍប្រទេសប៉ុន្តែបែរទៅជាមកបំផ្លាញសេដ្ឋកិច្ចគ្រួសារអភិវឌ្ឍប្រទេសយកលុយហ្នឹងខ្ញុំនិយាយរឿងលុយហ្នឹងអាលុយបំណុលហ្នឹងយកមកអភិវឌ្ឍប្រទេសបែរទៅជាមកធ្វើឲ្យកើតការរំលោភដីធ្លីការរំលោភផ្ទះសម្បែងការរំលោភទៅលើសិទ្ធិកម្លាំងពលកម្មខ្ចីគេមកមែនប៉ុន្តែយកមកកំទេចពូជសាសន៍យកមកកំទេចកម្លាំងពលកម្មនេះហើយហៅថាបំណុលវ៉ាន់កបំណុលវ៉ាន់កមែនមានតែចំនួនច្រើនប៉ុណ្្នឹងទេបងអូនហូសែនបងសារ៉ុនលោសុខសប្បាយទេអត់ស្អើឃើញសរសេរអញ្ចឹងពីរបំណុលវ៉ាន់ក
មានន័យថាប្រជាពលរដ្ឋពេលដែលបំណុលចូលជន់ដីខ្មែរខ្វាច់ពលរដ្ឋបាត់បង់ដីស្រែចម្ការផ្ទះសម្បែងបាត់បង់ការងារធ្វើឬក៏រំលោភទៅលើកម្លាំងពលកម្មបំណុលនឹងហើយហៅថាបំណុលវាន់ក3បំណុលវាន់កគឺជាបំណុលយ៉ាងណាដែលខ្ចីនៅពេលដែលប្រទេសនោះអត់មាននីតិរដ្ឋឬក៏នីតិរដ្ឋនឹងគឺមានតែរូបភាពខាងក្រៅវាផុយស្រួយណាស់ផុយស្រួយណាស់បងម៉ៅបានឈឿនពលរដ្ឋបោះបង់តុលាការចោលប្រជាពលរដ្ឋកាន់តែច្រើនទៅច្រើនទៅអត់ប្រើតុលាការទេនេះហើយគឺការមិនទុកចិត្តនៅប្រព័ន្ធយុត្តិធម៌នេះហើយគឺជាការធ្លាក់ចុះនៃនីតិរដ្ឋឬក៏ការបាត់បង់ឬក៏គ្មាននីតិរដ្ឋពលរដ្ឋកាន់តែច្រើនទៅច្រើនទៅបោះបង់អំណាចរបស់ខ្លួនចោលអំណាចនីតិបញ្ញត្តិអំណាចនីតិប្របត្តិអំណាចតុលាការឬក៏អត់ចេះប្រើអំណាចទាំង3ហ្នឹងក្មួយនីនក្លូរ៉ាប្អូនសិហាសវណ្ណភូមិនេះគឺជាកលុះទី3បំណុលវាន់កគឺជាបំណុលដែលធ្វើឡើងនៅពេលដែលប្រទេសអត់មាននីតិរដ្ឋឬក៏នីតិរដ្ឋផុយស្រួយ3កលុះហើយណោះ3កលុះហើយណោះចំណុចទី1គឺអំពើពុករលួយខ្ចីមកយកមកពុករលួយអត់មានដំណាភាពអត់មានកណីភាពទេតែមានអំពើពុករលួយវាមានដំណាភាពកណីភាពទេទី2ខ្ចីមកយកមកកសាងប្រទេសយ៉ាងម៉េចបើធ្វើបាបតែពលរដ្ឋមុននឹងមកអភិវឌ្ឍកន្លែងនឹងមានសួរពលរដ្ឋឯងដេញពលរដ្ឋចេញពីផ្ទះសម្បែងដីស្រែចម្ការរឹបអូសយកស្រែចម្ការផ្ទះសម្បែងហើយនឹងធ្វើឲ្យមានការរំលោភសិទ្ធិមនុស្សទៅលើកម្លាំងពលកម្មឲ្យក្រុមហ៊ុននឹងមកអភិវឌ្ឍចុះអភិវឌ្ឍឡើងគឺគិតតែអំពីរំលោភទៅលើកម្លាំងពលកម្មយល់ពីរំលោភកម្លាំងពលកម្មណា3គឺខ្ចីបំណុលមកនៅពេលដែលប្រទេសមិនមាននីតិរដ្ឋរឹងមាំធ្វើការងារមេអញថាឲ្យធ្វើអញ្ចឹងមេអញថាឲ្យធ្វើអញ្ចឹងអនុសាសន៍របស់មេអញសម្ដីរបស់មេអញច្បាប់ប្រលែងនិយាយហើយមេភូមិពេលដែលនិយាយមេឲ្យធ្វើអញ្ចឹងមេឃុំមេឲ្យធ្វើអញ្ចឹងមេរបស់មេឃុំមេស្រុកមេឲ្យធ្វើអញ្ចឹងមេខេត្តមេឲ្យធ្វើអញ្ចឹងអត់និយាយតាមច្បាប់ទេអត់និយាយតាមច្បាប់ទេនិយាយតែមេគាត់ឲ្យធ្វើអញ្ចឹងហើយបើគាត់និយាយថាធ្វើតាមច្បាប់ច្បាប់អីគេគាត់ដែរនិយាយទេគាត់មិនដែរនិយាយទេនឹងហើយប្រទេសដែលបំណុលវាន់ក4បំណុលវាន់កពីព្រោះប្រជាពលរដ្ឋអត់ដឹងថាបំណុលនោះគឺជាបំណុលយកមកពីប្រភពណាដំណើរការនៃការចាយចាយដោយរបៀបណាបើអ្នកពលរដ្ឋអត់បានចូលរួមទទួលខុសត្រូវឬក៏អត់ចេះអត់ដឹងអំពីវិធីសាស្ត្រចូលរួមទទួលខុសត្រូវរដ្ឋខ្ចីមកពីប្រទេសណាអត់ដឹងត្រឹមតែដឹងធំធំខ្ចីពីចិនខ្ចីពីយួនខ្ចីពីអាមេរិកខ្ចីពីបារាំងខ្ចីពីអូជប៉ុនខ្ចីពីកូរ៉េខាងត្បូងប៉ុន្តែសួរថាតើខ្ចីយ៉ាងម៉េចមុននឹងខ្ចីតើរដ្ឋមានការធ្វើការសិក្សាស្រាវជ្រាវធ្វើ survey ធ្វើ research ដើម្បីដឹងអំពីតម្រូវការរបស់ពលរដ្ឋដឹងអំពីតម្រូវការរបស់មន្ត្រីមូលដ្ឋានភូមិឃុំស្រុកខេត្តនេះតើគេធ្វើរឿងហ្នឹងទេហើយពេលតែគេធ្វើការសិក្សាស្រាវជ្រាវគេយកមកប្រកាសប្រាប់ពលរដ្ឋថាបន្ទាប់ពីគេធ្វើ research ហើយគេរកឃើញថាបញ្ហានៅក្នុងសង្គមយើងនៅក្នុងភូមិយើងនៅក្នុងឃុំយើងនៅក្នុងស្រុកយើងវាមានបញ្ហាចេះហើយធ្វើឲ្យពលរដ្ឋជជែកវែកញែកដេញដោលទេធ្វើវេទិកាសាធារណៈទេមុននឹងធ្វើការសម្អាតចិត្តខ្ចីលុយបរទេសអត់មានដំណាភាពអត់មានកណីភាពគឺពលរដ្ឋអត់បានចូលរួមមិនមែនបទពលរដ្ឋទេវាអាចមកពីគេមិនចង់ឲ្យពលរដ្ឋដឹងវាអាចមកពីយើងគេប្រកាសដែរយើងមិនតរោដឹងវាមកពីហេតុអីខ្ញុំមិនសួរទេអានឹងនាំតសួរដេញដោលរត់តែកំហុសធ្វើអីប៉ុន្តែខ្ញុំនិយាយពីកតាឬក៏ដើមចោមដែលធ្វើឲ្យបំណុលវាន់កពីព្រោះអ្នកសងនេះ
ពលរដ្ឋអ្នកសងអត់ដឹងថាគេខ្ចីយកគេខ្ចីនឹងខ្ចីយកទៅធ្វើអីហើយពេលខ្ញុំមកចាយក៏គេមិនដែរមកសួរពលរដ្ឋថាឥឡូវនេះយើងខ្ចីលុយគេបានពីធនាគារនេះចេញពីទ្វេភាគីពហុភាគីឬក៏បរទេសនេះបរទេសនោះបានលុយប៉ុណ្ណេះប៉ុណ្ណេះគឺសម្រាប់ភូមិយើងឃុំយើងស្រុកយើងខេត្តយើងប្រទេសយើងតើពលរដ្ឋបានឃើញទេថាផែនការឬក៏ការសិក្សាថាជីរ៉ូឃើញអញ្ចឹងឯងឥឡូវយើងយកមកចាយបែបនេះតើអ្នកព្រមមិនព្រមតើអ្នកចូលរួមយ៉ាងម៉េចឲ្យពលរដ្ឋចូលរួមទៀតដេញថ្លៃភ្នំឲ្យគេគោះភ្នំត្រូវសួរពលរដ្ឋមុនទោះបីយ៉ាងមានពលរដ្ឋនៅលើភ្នំនឹងម្នាក់ក៏ដោយប៉ុន្តែម្ចាស់ភ្នំនេះគឺជាពលរដ្ឋនៅក្នុងខេត្តហ្នឹងម្ចាស់ភ្នំនេះគឺពលរដ្ឋនៅក្នុងប្រទេសហ្នឹងម្ចាស់ភ្នំនេះគឺពលរដ្ឋខ្មែរទូទាំងសកលលោកសួរគាត់សិនថាតើភ្នំហ្នឹងគួរឲ្យគេគោះកាយឬអត់បាទសួរតិគោះខ្ទេចនេះហើយគឺជាបំណុលវាន់កតិដែលជាកត្តាទី4ដែលធ្វើបំណុលវាន់ក5បងប្អូនជំនួយភាសាខ្មែរជំពាក់បំណុលវាន់កអា4នេះគឺមើលឃើញស្ដាប់ឮតាទី5នេះគឺមើលមិនឃើញស្ដាប់អត់ឮទេអាហ្នឹងបំណុលវាន់កសងគុណបរទេសអាសងគុណបរទេសនេះអាជំពាក់គុណបរទេសនេះអាខ្ចីគឺខ្ចីបែបក្រៅផ្លូវការដែលយើងជាពលរដ្ឋមិនដឹងហើយរដ្ឋជាក្បាលម៉ាស៊ីនគឺអត់ដឹងទេវាជារឿងដែលលាក់អាបំណុលនោះគឺបំណុលលាក់នៅជំនាន់50ទូសវត50ដល់70ក៏មានអាបំណុលលាក់អនុញ្ញាតឲ្យកងទ័ពវៀតកុងចូលស្រុកខ្មែរបើនិយាយពីរដ្ឋបាលខ្មែរតើរដ្ឋបាលខ្មែរអនុញ្ញាតឲ្យកងទ័ពបរទេសចូលជាន់ដីខ្មែរទេបើខ្មែរជាប្រទេសមិនចូលបាក់សម្ព័ន្ធនោះរដ្ឋធម្មនុញ្ញខ្មែរចារថាប្រទេសខ្មែរមិនចូលបាក់សម្ព័ន្ធនោះរដ្ឋបាលដាច់ខាតមិនដឹងទេតែបុគ្គលដែលធ្វើការងារក្នុងរដ្ឋបាលដឹងចង់និយាយទេរដ្ឋបាលគេមិនព្រមចូលទេគេមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសទេឥឡូវបច្ចុប្បន្នយើងមានរដ្ឋធម្មនុញ្ញថាមិនឲ្យមានមូលដ្ឋានយោធាបរទេសកុំថាឡើយមូលដ្ឋានយោធាគ្រាន់តែកងទ័ពរបស់បរទេសឬក៏សកម្មភាពនយោបាយណាមួយសេដ្ឋកិច្ចណាមួយដែលជាអធិបុលដល់អាជីវកម្មរបស់ខ្មែរក៏គេមិនអោយពាក់ព័ន្ធដែរអានឹងរដ្ឋអត់ដឹងទេរដ្ឋមិនត្រូវការទេប៉ុន្តែបុគ្គលគណៈបកនយោបាយចលនានយោបាយអាចអនុញ្ញាតឲ្យបរទេសចូលមកបាននឹងហើយហៅថាអាបំណុលវាន់កបំណុលនេះគឺអាចធ្វើឲ្យខ្មែរបាត់បង់ជាតិទាំងមូលតែម្ដងអាចធ្វើឲ្យពូជសាសន៍ខ្មែរសាបរលាបរលួយបាត់បង់អស់ពីទឹកដីតែម្ដងវាជាបំណុលដែលសាហាវបំផុតអាបំណុលទី5នេះអាបំណុលនេះគឺមិនធំតែវាន់កទេគឺកាត់ក្បាលចោលតែហ្មងមិនមែនវាន់កទេកាត់ក្បាលក្បត់ចោលតែហ្មងបងប្អូនស្គាល់បំណុលវាន់កហើយមិនមែនមានតែជាពាក់លុយគេចានហើយតែវាន់កទេអ្នកខ្លះគេជាពាក់លុយចានមែនប៉ុន្តែគេយកមកធ្វើដោយមានដំណាភៀបកណន័យភៀបគេធ្វើតាមច្បាប់នីតិរដ្ឋរបស់គេបរទេសមានអ្នកខ្លះអួតថាអាមេរិកក៏ជាពាក់គេវាន់កដែរអើអាមេរិកប្រជាជនគេ5-600លានប្រទេសគេបើប្រទេសអាមេរិកជាពាក់គេវាន់កចាំបាច់ហៅមហាអំណាចយល់ពីជាពាក់គេវាន់កទេជាពាក់គេវាន់កកុំថាឡើយធ្វើមហាអំណាចធ្វើកូនប្រទេសមួយហ្នឹងណាប្រហាក់ផងឈ្លោះគ្នារាល់ថ្ងៃធ្វើជាកូនភូមិមួយហ្នឹងក៏ឈ្លោះគ្នារាល់ថ្ងៃដែរធ្វើជាកូនគ្រួសារមួយក៏ឈ្លោះគ្នារាល់ថ្ងៃដែរគេធ្វើដល់មហាអំណាចគេជាពាក់គេអាហ្នឹងជារឿងរបស់គេជាពាក់គេគេជាពាក់គេលើយើងគេជាពាក់គេ 200% ឬក៏ 1000% ក៏ហើយប៉ុន្តែគេខ្លាចជាមហាអំណាចចិនក៏ជាពាក់គេជប៉ុនក៏ជាពាក់គេប្រទេសណាអាហ្នឹងវានិយាយយើងពីភាពធម្មតាចេះពលរដ្ឋខ្មែរសាមញ្ញពីពួកខ្ញុំក៏ជាពាក់គេអ្នករស់ស៊ីនៅតាមភូមិក៏ជាពាក់គេអ្នករស់ស៊ីនៅផ្សារទីប្រជុំជនទីប្រជុំខេត្តក៏ជាពាក់គេអ្នកមានដែលដោតធ្វើផ្ទះលក់គ្រប់ផ្សារបែបយ៉ាងក៏ជាពាក់គេអធិនាគារខ្មែរដែលអួតខ្លួនឯងអធិនាគារទីរាធិនាគារហ្នឹងក៏ជាពាក់គេដែរ
ធានាគេទេដាក់ទៅយកលុយគេយកមកប្រើដើម្បីយកមកឲ្យដែរតើនៅលើโลกនេះមនុស្សមានទំនាក់ទំនងគ្នាទៅវិញទៅមកផ្ទាល់ឬក៏ប្រយោលប្រយោលចិត្តប្រយោលមជុំប្រយោលឆ្ងាយពូជខ្មែរអ្នកខ្ញុំស្រូនខ្ញុំមានឈាមជ័រជាមួយនឹងឪរបស់ខ្ញុំស្រូននិងម៉ែខ្ញុំពោតបងប្អូន14នាក់នឹងផ្ទាល់ជាដូនមួយខ្ញុំជាទួតមួយខ្ញុំជាលួតមួយខ្ញុំជាលាមួយខ្ញុំអានឹងមកត្រកូលជាលួតជាលួយជាលាអញ្ចឹងទៅរាប់មិនអស់ប៉ុន្តែដល់ពេលខ្ញុំសួរនៅក្នុងភូមិខ្ញុំខ្ញុំមានស្គាល់គ្នាជាប់ពាក់ព័ន្ធគ្នានៅក្នុងឃុំខ្ញុំនៅក្នុងស្រុកខ្ញុំនៅក្នុងខេត្តខ្ញុំនៅក្នុងប្រទេសខ្ញុំគឺខ្ញុំគឺជាខ្មែរឃើញទេដល់ទៅពេលនៅក្នុងអាស៊ីខ្ញុំគឺជាពលរដ្ឋអាស៊ីដល់ពេលក្នុងពិភពលោកខ្ញុំគឺជាមនុស្សម្នាក់ក្នុងផែនដីដូច្នេះមនុស្សណាក៏ចាក់ទោសគ្នាដែរគ្រាន់តែគៀកឬក៏ឆ្ងាយខ្ញុំមានមិត្តភ័ក្តិរបស់ខ្ញុំខ្ញុំធ្វើការងារនៅទីក្រុងឡុងប្រទេសអង់គ្លេសខ្ញុំមានមិត្តភ័ក្តិរបស់ខ្ញុំនៅទីក្រុងអង់គ្លេស World UK ខ្ញុំមានមិត្តភ័ក្តិនៅឯបាលីនៅសតូនៅឯម៉ាលីនៅសេនីកាល់នៅអាហ្វ្រិកខាងត្បូងនៅប្រទេសអាហ្វ្រិកមួយចំនួនផ្សេងទៀតទាំងស៊ីមបាវេខ្ញុំមានមិត្តរបស់ខ្ញុំនៅអាហ្សង់ទីននៅប្រេស៊ីលនៅកូឡំប៊ីខ្ញុំធ្វើការងារនៅអាមេរិកខាងកើតខ្ញុំធ្វើការងារនៅអាស៊ីប៉ាស៊ីហ្វិកទាំងឥណ្ឌាទាំងជប៉ុនទាំងកូរ៉េខាងត្បូងទាំងតៃវ៉ាន់អញ្ចឹងបើនិយាយអំពីយើងគាត់មានបច្ចាមែនតែយើងមានទំនាក់ទំនងជាមួយគ្នាថ្លែបងប្អូនយល់ហើយទេទេខ្ញុំបញ្ជាក់ខាងដើមមិនមែនឲ្យយល់ស្របទេខ្ញុំបានបញ្ជាក់ឲ្យថាកុនលឹះដែលចំពាក់បំណុលគេវ៉ាន់កមិនមែនគ្រាន់តែជំខ្ចីគេច្រើនទេវាត្រូវហើយតែខ្ចីគេច្រើនពេកយូរយូរនោះពួកឥឡូវនឹងដូចម្នាក់ឯងខ្ចីលុយធនាគារកកកោខោងោអានទៀនសងវល់វល់យូរយូរទៅមិនដឹងអាណាអញសងហើយអាណាអញបន់សងទៀតវល់ពេញនឹងវល់ពេញនឹងអាចំពាក់គេវ៉ាន់កនេះមួយហើយអាមិញអាទី5ទៅហៅហ្នឹងអាទី5នឹងបាត់បង់ជាតិអាចំពាក់បំណុលអារបៀបសងគុណគេមិនឈប់អាចំពាក់បំណុលរបៀបឯកែវផ្លូវការណាបង្កើតអីណាចលនាយោធាអញ្ចឹងទៅឲ្យគេក៏ផ្ដល់ជំនួយមកហើយដល់ពេលហើយនៅពេលដែលមានសង្គ្រាមកើតឡើងហ្នឹងហៅគេបញ្ចូលមកគេធ្វើទីហៅគេមកឲ្យគេចូលមកហើយអាគេហ្នឹងគេចោលលួចជាតិយើងហ្នឹងពួកអាបរទេសប្លន់ជាតិយើងហ្នឹងវាអស់ចង់ងាប់បានលឺសូរតែយើងហៅអាងចូលមកវាយហើយអត់ទៅវិញទេឃើញទេឃើញទេគេថាមករំដោះសិនគេមករំដោះរហូតប៉ុន្តែរំដោះហើយយកទឹកដៃយើងរំដោះហើយសម្រាប់ពលរដ្ឋយើងចោលរំដោះហើយគឺបំផ្លាញនៅហេដ្ឋារចនាសម្ព័ន្ធគំពីក្បួនខ្នាតខ្មែរចោលពួកគេថារំដោះរហូតតែរំដោះមិនដែលទុករបស់ខ្មែរទេមិនដែលរំដោះហើយទុកអ្នកស្នេហាជាតិមេដឹកនាំមន្ត្រីនិងពលរដ្ឋស្នេហាជាតិខ្មែរទេ